ับจ้าตั้งเนี่ยมาได้ยังบักวิดโอมาคือสตาร์ลันมาสตังมาสตังมาสตังแต่คืองานนี้ยังตัดมือคาโชยได้เลยมาแต่เรายังกำปนแต่มาจำคะแนนสันจำคะแนนชอตให้แบบยังเตอร์กันเลยคาโชแล้วยังเนี่ยเนี่ยปนเนี่ยมีแต่ปนนั่งไง Whose car you driving? I'm actually driving now. Hey, look, I got the SUV. You get new car or what?บ่าแล้วคือยังเบลจีที่มาหาลานบัตรการมันเลยกันโดเคลียกับบอลยังเต้ยยังถือบัตรอันนี้มันโดนเตียนแล้วบัตรสันบัตรให้บัตรไปคาโชบ่าบ้านน้องเนี้ยเราอยู่บัตรลานชาวอิตาลีเราเยอะจีนจะกลายมือจะสันบ่าเลยยังมันบัดลานี่ฮะฮะเนี่ยบัดชายแต่แฟชายนั่งโดนเวียนเต้ยมันอัดเมนชายไหลเวียนนั่งยันเต้ยยังบัดชายนั่งโดนเตี้ยนั่งอยากไปแพ้แถมประมุ่นตียันเต้ยบัดฮะฮะเนี่ยชายนั่งเมาเป็นฮะเอ้ยบ่าคือลานคลายทางเปลี่ยนตัวชีทีบ่าฮะชายขันนี้มันเตี้ยกับบัดฮะได้คือแอ้มงแอ้มงมอคาโชนั่นคือคะแนนยมมอนสตังมาจูนจูนในเตอร์นั่นแต่โฮไทยมาไพลานไฮนิกเชลบีนิกเชลบีแต่มาดาวเหมือนไฮนิกลานลอยคือซุปเปอร์คาร์ไฮจมวยนั่นมาสตังแบบគេចូលចិត្តដោយសារឡានវា classic អញ្ចឹងទៅវាអត់សូវមានហើយថ្លៃទៀតនេះលើកទី1របស់ខ្ញុំហ្នឹងឃើញឡាន Bentley នៅខាងមេតផាត់ដែរសូវឃើញ Bentley ហ្នឹងឥឡូវឃើញហើយអានេះឡានត្រីចាស់ទៀតហើយឡាន Porsche ត្រីចាស់បាទអានេះ Shelby អូបាទជាត្រូវផងរៀងអត់ទេហើយដោយសារចាំងថ្ងៃបែបតែថ្ងៃថាเนี่ยនេះមកស្ដាំងស្រីចាស់ហ่านេះ GT 350ស្រីចាស់គឺ classic ណាស់ដែរមិនថាមានតែឡានទេមានទាំងយន្តហោះដែរយន្តហោះក៏ខាមីតដែរបាទនេះយន្តហោះមីតដែលស្អាតនៅពលានយន្តហោះនេះពលានយន្តហោះនៅក្រោយខ្នងឡាននេះកន្លែងគេឡើងយន្តហោះនៅក្រោយខ្នងនេះចឹងទៅមានទាំងយន្តហោះមានទាំងឡានបាទឡានច្រើនពេកខ្ញុំណាស់អត់ដឹងថតមួយណាទុកមួយណានេះដោយសារឡានគឺច្រើនមកស្ដាំងហើយឡាន classic ហើយមួយ supercar supercar ដូចជា GT 500 GT 500ហើយនឹង Corvette ហើយនឹងអីនឹងហើយតើមាន GT 500តែ GT 500 S 2014ចុះខំ GT 500 S 3ចាស់ចឹងតើវាមានសុខឆាយមកស្រាប់ដូចគ្នាតែគាត់មានលេខដៃអត់មានលេខអូតូតែបើ GT 500 S 3ថ្មីលេខអូតូនេះកាន់ចឹងដែរនេះបើកំហប់នេះបិទកំហប់ហើយណាគេស្គាល់ថាមានបាក់ខ្លារណោះនេះបាក់ខ្លារណោះមាន McLaren មាន AMG មានអីលយលយមែនតែគេសូវមើលខ្ញុំអត់ដឹងថា McLaren ហ្នឹងវា McLaren ហ្នឹងទៅវាអត់ដូចឡានផ្សេងផ្សេងគេពីលអានេះយើងទិញមកលឿនអីចឹងចឹងតែឡានផ្សេងផ្សេងយើងទិញហើយយើងត្រូវពីលធ្វើអីមិនអស់ចាមិនគេចូលចិត្តទេតែគេចូលចិត្តឡានពណ៌ផ្សេងផ្សេងជាងហ្នឹងជាងឡានពួកចាស់ចាស់ទៀតបើសិនអស់នេះមកស្គាល់ឡាននេះទេឡាននេះ Ford GT បាទ Ford GT ហ្នឹងឡាន Mazda 6តែ Twin Turbo ហើយលឿនហ្មង600 800 horsepower តែលឿនខ្លាំងហ្មងสีดัดฟอรี ចឹងទៅបងអ្នកស្គាល់ថាឥឡូវម៉ោងម៉ាឥឡូវម៉ោង
7:00 ha គឺខាងមាននឹង start តាំងមក7:00ដល់មក7:10អញ្ចឹងទៅយើងមកតាំងមក6:40ត្រូវជិះមក1ម៉ោងវាឆ្ងាយអញ្ចឹងទៅដេមតែសតឡានដល់បាទថ្ងៃនេះត្រូវមកម៉ាស៊ីនយន្តគេចូលចិត្តឡាន Shelby GT500 ឡាន Classic ឡាន Supercar Corvette Cobra ហ្នឹងគឺមានទាំងអស់តែអត់មានតឡានជប៉ុនឯដសារយើងនៅអាមេរិកអញ្ចឹងទៅឡានអាមេរិកច្រើនជាងឡានជប៉ុនបាទឡងនេះដូចខ្ញុំអញ្ចឹងវីដេអូយើងដើរឡាយនឹងចង់មួយម៉ោងហើយឡាយនឹងទូសັບជាច្រើនហូតដល់ទូសັບកដៅហើយបន្តមកទៀតយើងឲ្យមើលឡានគ្រប់ទីកន្លែងនេះខ្ញុំដើរនឹងហូតយើងចង់ងាប់ហើយបាទកដៅមែនតើគឺដសារមេឃព្រឹកមក8ព្រឹកតែមេឃខែកដៅទៅកដៅចង់រលាយទៅទៅហត់ហត់ខ្លាំងឥឡូវមានជីទី500ចតចិត្តខ្ញុំទៀតនេះអបាយនេះចង់តែចង់តែចង់ចង់តែចង់ចង់ចង់ក្តៅក្តៅបាទថាអ្នកនរវីដេអូមានតែប៉ុណ្្នឹងទេគឺ see you in forever ហើយគឺឥឡូវឡានកម៉ៅអស់ខ្រែខ្ញុំកម៉ៅអស់ខ្រែខ្ញុំដែរពីការដសារគេពុកតមុនហ្នឹងប៊ីដាច់ជីវិតក៏មកដែរឥឡូវមកតាំងឈើជ្រលទៀតនេះគឺនេះចន្តើយើងឆោះនេះផ្លែតហើយយើងទៅដែរហើយអូខេវីដេអូយើង see you forever ទៀតហើយបាទគឺថាខ្ញុំនៅជាមួយនឹងក្រុមឡានហ្នឹងគឺរយៈពេលប្រហែលតាំងពីកូវីដមក2020ហ្នឹងទៅដល់2023ហើយវាចិត្តចូល24ហ្នឹងទៅវាចិត្ត4ឆ្នាំហ្នឹងទៅក្រុមនេះមិនមែនក្រុមអារបៀបធម្មតាធម្មតាយើងគ្រាន់ដើរលេងដែរអានេះទាំងគ្រួសារទាំង family គឺស្គាល់គ្នាចង់អស់ពួកហ្នឹងស្គាល់គ្នាចង់អស់តែមែនខ្ញុំឯងស្គាល់តែខ្លួនឯងឯងតែពួកហ្នឹងស្គាល់គ្រួសារខ្លួនឯងតែពួកហ្នឹងស្អីចឹងចឹងទៅទៅគេក៏ដូច family ចឹងហើយពេលមួយនេះមានគ្រោះថ្នាក់ហ្នឹងគេទៅទាំងអស់តែខ្ញុំបានទៅសាញខ្ញុំធ្វើការចឹងទៅយើងចែកប្រេឲ្យថា good luck heal better ចឹងទៅឥឡូវបានមកវិញហើយគឺ everything's good okay ឡើងទៅផ្ទះសិន